សួស្តីអ្នកទាំងអស់គ្នាតាសិក្សាគុណកិយាដែលមានឧទាហរណ៍ជាច្រើនរួមជាមួយផងជាមួយខ្ញុំសុជាតិបន្តទៀតហើយថ្ងៃនេះយើងសិក្សាអំពីគុណកិយា accidentally badly blindly bravely brightly cheerfully crazily dramatically exactly ហើយនឹង enormously អូខេតោះយើងសិក្សាជាមួយគ្នា accidentally ធម្មតាគេអានតែ accidentally not talk អត់ឮទេយ៉ាង accidentally អញ្ចឹងជាគុណកិយាបើប្រែថាចៃដន្យឬក៏ដោយចៃដន្យអមជួបដោយចៃដន្យឃើញដោយចៃដន្យឬក៏ធ្វើអ្វីមួយដោយចៃដន្យឬក៏គប់ជួនឬក៏ដោយធ្វេសប្រហែសដោយធ្វេសប្រហែសហ្នឹងយើងអត់បានធ្វើវាទេប៉ុន្តែវាកើតឡើងអញ្ចឹងដោយការធ្វេសប្រហែសរបស់យើងមិនមានចេតនាធ្វើវាទេអញ្ចឹងឬក៏ដោយអចេតនាអញ្ចឹងណា accidentally ឧទាហរណ៍ I accidentally meet a met Priep Sawat on the bus. I accidentally meet a met Priep Sawat on the bus. អញ្ចឹងមានន័យថាខ្ញុំជួប Priep Sawat នៅលើឡានក្រុងដោយចៃដន្យឬក៏ខ្ញុំគប់ជួនបានជួបជាមួយនឹង Priep Sawat នៅលើឡានក្រុងអញ្ចឹងណា I accidentally locked myself out of the house. អញ្ចឹង accidentally នឹងដោយចៃដន្យឬក៏ដោយការធ្វេសប្រហែសអញ្ចឹង lock out of the house មានន័យថាជាប់សោក្រៅផ្ទះអញ្ចឹងតាមពិតទៅយើងអត់បានបិទសោនឹងទេប៉ុន្តែយើងសោយក្នុងផ្ទះអញ្ចឹងយើងចេញក្រៅហើយស្រាប់តែយើងវាចៃដន្យវាបិទដោយខ្យល់បក់ឬក៏ដោយសារការធ្វេសប្រហែសរបស់យើង lock សោនឹងចាក់ជាប់អញ្ចឹងណាអញ្ចឹង I accidentally lock myself ខ្ញុំចាក់សោជាប់ខ្លួនឯង out of the house ខាងក្រៅផ្ទះមានន័យថាដោយចៃដន្យអញ្ចឹងទៅមានន័យថាយើងអត់បានចាក់វាទេប៉ុន្តែចៃដន្យប៉ះកន្លែងណាទៅវាចាក់អូតូម៉ាទិកតែម្ដងអញ្ចឹងទៅណា She accidentally dropped her ring down a drain.Draining បបប្រែថា draining បបប្រែថាប្រឡាយឬក៏កន្លែងគេបង្ហូរទឹកឬក៏លូអញ្ចឹងណាអញ្ចឹង she accidentally drop អញ្ចឹងគាត់ drop បបប្រែថាធ្លាក់អញ្ចឹងគាត់ធ្លាក់ the herring ចិញ្ចៀនរបស់នាងយ៉ាង drop down ទៅធ្លាក់ចុះក្រោមអញ្ចឹងនាងធ្លាក់ចិញ្ចៀនរបស់នាងចូលទៅក្នុងលូឬក៏ក្នុងប្រឡាយដោយចៃដន្យឬក៏ដោយការធ្វេសប្រហែសអញ្ចឹងបបប្រែថាដោយការធ្វេសប្រហែសនាងបានធ្លាក់ចិញ្ចៀនរបស់នាងចូលទៅក្នុងបលាយឬក៏ទៅក្នុងលូអីចឹងទៅ badly ជាគុណកិយាបបប្រែថាយ៉ាងខ្លាំងឬក៏យ៉ាងទម្ងន់អបមកថាឈឺ badly hurt ឈឺយ៉ាងខ្លាំង badly angry មានថាខឹងយ៉ាងខ្លាំងអីចឹងទៅយ៉ាងទម្ងន់បើឈឺយ៉ាងទម្ងន់យ៉ាងធ្ងន់អីចឹងគឺយ៉ាងអន់ឬក៏យ៉ាងអាក្រក់ឬក៏យ៉ាងមិនល្អអីចឹងទៅណា badly អញ្ចឹង I am badly in need for money អញ្ចឹងបើប្រែថា I am in need for money បើខ្ញុំត្រូវការលុយ I am in need for money ខ្ញុំត្រូវការលុយអញ្ចឹងបើ I am badly in need for money ខ្ញុំត្រូវការលុយយ៉ាងខ្លាំងខ្ញុំត្រូវការលុយយ៉ាងខ្លាំង I am badly need for money អញ្ចឹងbadly នឹងដាក់ពីក្រោយក៏បានដែរ I am in need for money badly យើងដាក់មុខក៏បានក្រោយក៏បានដែរព្រោះវាជា adverb និយាយគុណកិយា Her kid behave badly អញ្ចឹងកូនរបស់គាត់មានអរិយាប័ត្រឬក៏មានអកប្បកិរិយាមិនល្អឬក៏អាក្រក់មានអកប្បកិរិយាឆ្លើយយើងណាអញ្ចឹងគេហៅ badly behave badly មានថាមានអរិយាប័ត្រមិនល្អឬក៏មានអរិយាប័ត្រអាក្រក់Tom is badly hurt. Tom ឈឺយ៉ាងខ្លាំងឬក៏ Tom ឈឺយ៉ាងចាំងធ្ងន់ឬអញ្ចឹងណា Tom is badly hurt. គាត់ឈឺជើងគាត់គ្រោះថ្នាក់ចរាចរណ៍ហើយគាត់ឈឺខ្លាំងមែនតើអញ្ចឹង badly hurt មកថាឈឺយ៉ាងខ្លាំងឬក៏ឈឺយ៉ាងទម្ងន់អីចឹងទៅ Blindly ជាគុណកិយាបើប្រែថាដោយឥតគិតពិចារណាគឺដោយងងឹតងងល់ឬខ្មែរយើងគេថាដោយខ្វាក់ភ្នែកអញ្ចឹងណាមានថាអត់មានការពិចារណាអត់ចេះតែធ្វើឬក៏អត់មានខ្វាយខ្វល់អីសោះហ្មងណាគេថា blindly
they just blindly follow orders. They just blindly follow orders. ចឹង order បបប្រែថាបញ្ជា, follow បបប្រែថាធ្វើតាម. Okay? អញ្ចឹង blindly បបប្រែថាដោយឥតគិតពិចារណា. អញ្ចឹងបបប្រែថាពួកគេធ្វើតាមដោយគ្មានពិចារណាធ្វើតាមបញ្ជាដោយគ្មានការពិចារណា they just blindly follow orders អញ្ចឹងពួកគេគ្រាន់តែពួកគេគ្រាន់តែធ្វើតាមបញ្ជាដោយគ្មានការពិចារណាឬដោយងងឹតងងល់ he blindly agree with his wife he blindly agree with his wife អញ្ចឹងគាត់យល់ព្រមជាមួយនឹងប្រពន្ធរបស់គាត់ដោយងងឹតងងល់ឬក៏គាត់យល់ព្រមជាមួយនឹងប្រពន្ធរបស់គាត់ដោយឥតពិចារណាអាខ្មែរយើងតែងថាប្តីធ្វើតាមប្រពន្ធដោយគ្មានការពិចារណាណាប្រពន្ធថាអីថានឹងគេហៅអីគេគេហៅប្រពន្ធថាឆ្វេងឆ្វេងប្រពន្ធថាស្ដាំស្ដាំណា he blindly agree with his wife គាត់ធ្វើតាមឬក៏យល់ស្របតាមប្រពន្ធរបស់គាត់ដោយគ្មានការពិចារណា bravely bravelybrave ធម្មតាបកប្រែថាក្លាហានដូចជាគុណកិរិយាដាក់យ៉ាងក្លាហានឬក៏ដោយមិនខ្លាច bravely ឧទាហរណ៍ they face the child the danger bravely they face the danger bravely ពួកគេ face បកប្រែថាប្រឈមមុខ the danger ជាមួយនឹងគ្រោះថ្នាក់ bravely ដោយក្លាហានយ៉ាងក្លាហានឬក៏ពួកគេប្រឈមមុខនឹងគ្រោះថ្នាក់មិនថាគេតតាំងនឹងគ្រោះថ្នាក់ហ្នឹងគេតតាំងនឹងស្ថានភាពគ្រោះថ្នាក់ហ្នឹងទៅចោលប្លន់ចោលអីចឹងគេតតាំងអត់ខ្លាចទេណាចឹងដោយមិនខ្លាចឬក៏ដោយក្លាហានខ្មែរអាមី bravely fought its enemy ខ្មែរអាមី bravely fought its army អញ្ចឹងខ្មែរអាមីបកប្រែថាកងទ័ពខ្មែរកងទ័ពខ្មែរគឺក៏ទីហ៊ានខ្មែរ bravely fought បកថាវាយប្រហារយ៉ាងក្លាហានវាយប្រហារយ៉ាងក្លាហាន its enemy នៅសត្រូវឬរបស់ខ្លួនឬក៏សម្ព័ន្ធមិត្តរបស់សត្រូវរបស់ខ្លួនតែម្ដងបច្ចាមិត្តគេហៅបច្ចាមិត្តណាបច្ចាមិត្តរបស់ខ្លួន she travel bravely to the forest alone she travel bravely to the forest alone ចឹងនាងធ្វើដំណើរ bravely យ៉ាងក្លាហាន to the forest ទៅកាន់ព្រៃឬក៏ទៅក្នុងព្រៃម្នាក់ឯង she travels bravely to the forest alone នាងធ្វើដំណើរចូលព្រៃយ៉ាងក្លាហានតែម្នាក់ឯងធម្មតាស្រីជាទូទៅក្នុង concept របស់ខ្មែរយើងស្រីគឺមានការភ័យខ្លាចពេលដែលចូលក្នុងព្រៃចូលក្នុងអីតែម្នាក់ឯងគឺបើសិនគាត់ហ៊ានធ្វើគឺមានន័យថាគាត់នឹងក្លាហានខ្លាំងអញ្ចឹង she travels bravely to the forestalone សូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ brightly ជាគុណកិរិយាបើប្រែថាត្រចះត្រចង់យ៉ាងត្រចះត្រចង់ឬក៏យ៉ាងចិញ្ចែងចិញ្ចាចឬក៏យ៉ាងភ្លឺអមាគាត់លាបផ្ទះឲ្យភ្លឺចិញ្ចែងចិញ្ចាចឬក៏ថ្ងៃរះដែលមើលទៅចិញ្ចែងចិញ្ចាចមើលទៅអារម្មណ៍ល្អស្រឡះក្នុងចិត្តអញ្ចឹងណាឬក៏គេពាក់អញ្ចៀនទៅឬក៏ស្អាតទៅមកទៅភ្លឺចែងចាស់អីចឹងទៅ The sun was shining brightly The sun was shining brightly អញ្ចឹងព្រះអាទិត្យ The sun was shining បបប្រែថាព្រះអាទិត្យរះឬក៏បញ្ចេញរស្មី brightly យ៉ាងចែងចាស់ចែងចាស់ឬយ៉ាងភ្លឺត្រចះត្រចង់ The sun was shining brightly ព្រះអាទិត្យបញ្ចេញរស្មីយ៉ាងត្រចះត្រចង់ឬក៏យ៉ាងភ្លឺចែងចាស់ចែងចាស់ចាស់My daughter smiled brightly during her presentation. My daughter smiled brightly during her presentation. អញ្ចឹងកូនស្រីរបស់ខ្ញុំញញឹមយ៉ាងចិញ្ចែងចិញ្ចាច during ក្នុងអំឡុងពេល her presentation ក្នុងអំឡុងពេលដែលនាងធ្វើបទបង្ហាញកូនស្រីរបស់ខ្ញុំក៏ធ្វើបទបង្ហាញដើម្បីបញ្ចប់ការសិក្សាអញ្ចឹងហើយគាត់ក៏ពេលដែលធ្វើបទបង្ហាញគាត់ញញឹមចិញ្ចែងចិញ្ចាចក្នុងពេលធ្វើបទបង្ហាញមានថាគាត់សប្បាយចិត្តហើយគាត់នឹងមានមោទនភាពWe decorate our house brightly. We decorate our house brightly. យ៉ាងយើងលម្អឬក៏តុបតែងផ្ទះរបស់យើង decorate បែបលម្អឬក៏តុបតែង We decorate our house brightly. យើងលម្អឬក៏តុបតែងផ្ទះរបស់យើងយ៉ាងភ្លឺចិញ្ចែងចិញ្ចាចឬក៏យ៉ាងភ្លឺ
មើលទៅដាក់ពណ៌លឿងឬក៏ពណ៌ណាដែលជួយឲ្យមើលទៅដូចឲ្យមានពន្លឺអញ្ចឹងណា cheerfully share to share បើប្រែថាសប្បាយឬក៏ចូលរួមសប្បាយ cheerfully បើប្រែថាដោយរីករាយគឺយ៉ាងរីករាយជាគុណកិរិយា all staff work together cheerfully all staff work together cheerfully អញ្ចឹងបុគ្គលិកទាំងអស់ធ្វើការជាមួយគ្នាយ៉ាងរីករាយ all staff work together cheerfully បុគ្គលិកទាំងអស់ធ្វើការជាមួយគ្នាយ៉ាងរីករាយ bird sings cheerfully on the tree bird sing cheerfully on the trees អញ្ចឹងសើបើបើសត្វស្លាបឬក៏ហៅថាសត្វយំឬក៏ច្រៀងយ៉ាងរីករាយឬក៏យំយ៉ាងរីករាយឬច្រៀងយ៉ាងរីករាយ on the tree នៅលើដើមឈើព្រោះយើងលឺសត្វយំយើងមិនដឹងថាសត្វយំឬក៏សត្វច្រៀងទេមិនដឹងថាវាសប្បាយចិត្តឬក៏ការទុកយើងអត់ដឹងដែរប៉ុន្តែស្ដាប់ទៅជាជីកចាចព្រោះហើយក្កឹកក្រែងគ្នាគេអញ្ចឹងណាប្រហែលជាច្រៀងតែយើង bird sing cheerfully on the tree អញ្ចឹងសត្វបក្សីឬក៏សត្វបក្សាច្រៀងយ៉ាងរីករាយនៅលើដើមឈើអញ្ចឹង cheerfully ឬក៏ cheerfully បើប្រែថាយ៉ាងរីករាយឬក៏ដោយរីករាយ gracefully នឹងបើប្រែថាដោយឈួតឈួតឬក៏ដោយភ្លើយ៉ាងភ្លើឬក៏ដោយគ្មានការគិតឬក៏មកទំហឹងហ្មងមកទំហឹងនោះមានន័យថាម៉េចអស់មកថាដល់មករំគាត់បានរំសុបាយសុបាយគេថាសុបាយមកអស់ដៃមកអស់ចិត្តហ្មងគេហៅថា he then gracefully ថារំមកអស់ចិត្តមកបញ្ចេញអស់ដៃអស់ជើងអស់សមត្ថភាពអញ្ចឹងណាអានេះគេថា gracefully ដែរគេពេញទំហឹងមកទំហឹងអីចឹងទៅ he danced gracefully during the party he danced gracefully during the party អញ្ចឹងគាត់បានរំមកទំហឹងហ្មងក្នុងកំឡុងពេលជប់លៀងណា he danced crazily during the partyMy boss decided crazily on my dispute. My boss decided crazily on my dispute. ចឹងមេខ្ញុំឬក៏ប្រធានខ្ញុំឬក៏តកែខ្ញុំបានសម្រេចចិត្តដូចឈួតអញ្ចឹង on my dispute ក្នុងរឿងក្តីចំនួនរបស់ខ្ញុំចឹងគាត់សម្រេចចិត្តដូចគ្មានហេតុគ្មានផលឲ្យត្រឹមត្រូវឲ្យខ្ញុំចាញ់Dramatically គឺជាគុណកិរិយាបើប្រែថាតាមបែបនាតកម្មមានថាតាមលក្ខណៈនៃការសម្ដែងឬក៏ការលេងល្ខោនលេងអីហ្នឹងដើម្បីឲ្យវាគេហូរទឹកភ្នែកស្រក់ទឹកភ្នែកឬឲ្យគេយល់សាច់រឿងអីមួយអញ្ចឹងណាឬក៏ដោយដាស់អារម្មណ៍ឬក៏ដោយធ្វើឲ្យរំភើបខ្លាំងឬមួយទៀតដោយភ្លាមភ្លាមឬក៏ដោយគួរឲ្យកត់សម្គាល់គេហៅ Dramatically Your life changed dramatically when you have a babyYour life changed dramatically when you have a baby. ជីវិតរបស់អ្នកផ្លាស់ប្ដូរយ៉ាងភ្លាមភ្លាមឬក៏យ៉ាងគួរឲ្យកត់សម្គាល់ when you have a baby. ពេលដែលអ្នកចាប់ផ្ដើមមានកូនមួយអញ្ចឹងទៅពីមុនអត់មានកូនដូចថាយើងមិនពិបាកយើងមិនអីទេហើយយើងចង់ចេញទៅណាដើរទៅណាទៅហូបអីបានពេលណាក៏បានដល់ពេលចាប់ផ្ដើមមានកូនមានចៅមកអត់អាចធ្វើអញ្ចឹងបានទេអញ្ចឹងជីវិតរបស់យើងគឺមានការផ្លាស់ប្ដូរអូខេគួរឲ្យគាត់សម្គាល់ឬក៏ខ្លាំងអីចឹងទៅ my life has changed dramatically ជីវិតរបស់ខ្ញុំមានការផ្លាស់ប្ដូរគួរឲ្យគាត់សម្គាល់ឬក៏ជីវិតរបស់ខ្ញុំផ្លាស់ប្ដូរភ្លាមៗអីចឹងទៅ enormously បើប្រែថាយ៉ាងសម្បើមឬក៏យ៉ាងធំដុំ enormous បើប្រែថាធំឬក៏សម្បើមឬក៏វាមហិមាឬក៏អស្ចារ្យអញ្ចឹងទៅណាអញ្ចឹង enormously ជាគុណកិរិយាបើប្រែថាយ៉ាងសម្បើមយ៉ាងធំដុំឬក៏យ៉ាងអស្ចារ្យឬក៏យ៉ាងជ្រាលជ្រៅឧទាហរណ៍ I'm not enormously grateful for your help I'm enormously grateful for your help grateful នឹងបើប្រែថាពេញចិត្តខ្ញុំពេញចិត្តឬក៏ហើយនេះបើពេញចិត្តនឹងក៏បបប្រែអរគុណអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការជួយរបស់អ្នកអូខេខ្ញុំសូមថ្លែងអំណរគុណ I am grateful ខ្ញុំសូមថ្លែងអំណរគុណ enormously យ៉ាងជ្រាលជ្រៅ for your help ចំពោះការជួយរបស់អ្នក The result pleases us enormously អញ្ចឹងលទ្ធផល
លទ្ធផលបានធ្វើឲ្យយើងពេញចិត្តយ៉ាងខ្លាំងអូខេអញ្ចឹងលទ្ធផលបានធ្វើឲ្យយើងពេញចិត្តយ៉ាងខ្លាំងឬក៏ធ្វើឲ្យពួកយើងពេញចិត្តយ៉ាងសម្បើម Exactly បើប្រែថាយ៉ាងពិតប្រាកដឬក៏ដូចបេះបិតឬក៏ត្រូវម៉ាច់ត្មងឬក៏ពិតណាស់ឬក៏ចំណាស់តែម្ដងអូខេអបមាតាគេថាអាអ្នកអាយុប៉ុន្មានខ្ញុំអាយុ30អឺតើអ្នកទាញមើលមើលខ្ញុំអាយុ30ឆ្នាំអូខេ Exactly ត្រូវណាស់ហ្មងត្រូវម៉ាច់អូខេតែទាញតែក្នុងកបខ្ញុំមានលុយប៉ុន្មានដល់គេទាញមកគេទាញត្រូវគេថាអូខេ That's exactly ត្រូវម៉ាច់ត្មងត្រូវបេះបិទពិតណាស់ឬក៏ចំម៉ាច់ត្មង I don't know who exactly អញ្ចឹងគាត់ឃើញបរោះម្នាក់គាត់ឃើញបរោះម្នាក់ដើរកាត់ទៅម្នាក់ស្រណាគេហ្នឹង I don't know who exactly ខ្ញុំអត់ដឹងថាណាគេជាក់លាក់ដែរដឹងតែកូនអ្នកភូមិហ្នឹងតែមិនដឹងថាពីណាគេ I don't know who exactly ខ្ញុំមិនដឹងថាអ្នកណាជាក់ស្ដែងឬក៏ពិតប្រាកដទេ You are exactly right អញ្ចឹងអ្នកឯងអ្នកនិយាយត្រូវណាស់ឬក៏អ្នកត្រូវហ្មងត្រូវម៉ាច់ហ្មងអ្វីដែលគាត់និយាយមកអញ្ចឹងណាអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទ